بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته بقول مسلم تقعجي تسر الله في كهرباء ៤ច្បាប់នៃការរៀបអពរពាពីពីនៅក្នុងសាសនាអ៊ីស្លាមនៅក្នុងមសអាឡានេះគឺអ៊ុលាမာបានលើកឡើងអំពីហុកមុននិកាមានន័យថាក្រិតក្រមច្បាប់នៃការនិកានៃការរៀបអពរពាពីពីចំណុចនេះគឺអ៊ុលាမာបានលើកឡើងថាការរៀបអពរពាពីពីសម្រាប់បុគ្គលមេញមេញគឺមានលក្ខណៈខុសគ្នាចង់សំដៅទៅលើថាបុគ្គលខ្លះចាំបាច់ត្រូវទៅរៀបការបុគ្គលខ្លះ មិន توان ដល់កម្រិតចាំបាច់ទេហើយបុគ្គលខ្លះចូលប្រការបំរាមទៅវិញការរៀបរាប់ពីពីរបស់គាត់អញ្ចឹងទាំងអស់នេះគឺវាអាស្រ័យទៅលើស្ថានភាពហើយនិងលក្ខណៈបុគ្គលបុគ្គលអ្នក musulman នោះឯងខ្ញុំសូមលើកយកការលើកឡើងរបស់ទេស្ណະអ៊ុលាម៉ាជុំវិញក្រិតខ្នំច្បាប់ទៅលើបុគ្គលនីមួយៗសម្រាប់ការរៀបរាប់ពីពីនេះ ចំណុចទី1គឺអ្នកទីពុនបានលើកឡើងថាការរៀបអពភិពិភិននេះវាជាប្រកាសស៊ុនណាត់មួយនៅក្នុងស៊ុនណះរបស់នព្វាយយើងមូហាម៉ាត់សូឡាឡាមមានទេវវិជ្ជាប្រកាសស៊ុនណាត់ទេបើសិនជាបុគ្គលនោះមានលក្ខណៈដូចជាបុគ្គលម្នាក់គឺគាត់មិនមានគេហៅថាចាំបាច់ក្នុងការដែលគាត់ត្រូវមានហួសារទេ ក៏ប៉ុន្តែដើម្បីអនុវត្តតាមសុន nah របស់នព្វីយើងមូហាំម៉ាត់ស្សឡាមវាជាការងារមួយដែលនាំឲ្យហៅថាទាញយកផលប្រយោជន៍ច្រើនពីការរៀបអភិភិបាសម្រាប់បុគ្គលប្រភេទនេះគឺចាត់ទុកជាប្រការមួយសុន nah សម្រាប់គាត់ពីព្រោះថាមនុស្សម្នាក់ម្នាក់គឺតែងតែត្រូវមានគូមានសកលដើម្បីជាការបង្កើនហៅថាកំណត់កំណើតមនុស្សកាន់តែកាលា ពីព្រោះយើងសង្កេតឃើញថាអ way ដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងកម្ពីអល់គរអានថាហ្វង្គីហូម៉តូបលាកុំមីនអននីសាមាសណាវសុឡាសវរូបាចឹងអល់ឡោះបានរំលឹកថាចូលពួកអ្នករៀបការជាមួយនឹងស្ត្រីភេទតាមតម្រូវការដែលអ្នកចង់បាន1 2ឬក៏3នៅក្នុងសាសនាអ៊ីស្លាមកន្លែងនេះគឺមានការលើកឡើងរបស់អ៊ុលាម៉ាថាអល់ឡោះអនុញ្ញាតរៀបការប៉ុន្តែបើសិនជាបកគលនោះគាត់ ມັນតម្រូវការពេកទេគឺមានន័យថាគាត់ស្ថិតក្នុងប្រការសុន নাত មួយដែលអាចថារៀបការប្រសាបើមិនរៀបការក៏មិនខុសអីដែរដូច្នេះដែរដូចជាអ៊ុលាមាឲ្យលើកឡើងផងដែរជំពេញជំវិញបញ្ហានេះគឺត្រង់សាហ abat របស់រស្លលាមដែលគាត់ស្រឡាញ់ការធ្វើអ៊ីបាដពេកមានបុគ្គលខ្លះបានពិគ្រោះគ្នាឲ្យគាត់ចង់ជ្រើសរើសយកជ្រើសថាគាត់អត់យកគូសាសទេអត់យកប្រពន្ធទេតែបីគាត់ຕົកទៅវេលា ដកឱកាសទទួលខុសត្រូវចំពោះគូសាសានេះមកធ្វើការធ្វើអ៊ីបាដចំពោះអល់ឡោះជាម្ចាស់នេះជាការលះបង់ដែលគាត់គិតឃើញក៏ប៉ុន្តែនៅក្នុងអវ័យដែលណាប៊ីបានណែនាំគឺខុសពីនេះព្រះណាប៊ីលោកបានបញ្ជាក់ប្រាប់សាហ្វាថាគាត់ក៏ជាអ្នកជាមនុស្សហើយមានគូសាសាដែរអញ្ចឹងមានន័យថាការរៀបគូសាសានេះគឺស្ថិតនៅក្នុងស៊ុន nah របស់ណាប៊ីយើងមូហាម៉ាត់ឌុនសលឡាឡោះអាឡៃស្សឡាមផ្ទុយទៅវិញឬក៏អាចថាចំណុចទី2តើតើនឹង ក្រឹត្យច្បាប់នៃការរីអភិវឌ្ឍគឺស្ថិតនៅក្នុងប្រការចាំបាច់តើបុគ្គលដែលចាំបាច់ទៅរីបការនោះតើតើគាត់ត្រូវមានលក្ខណៈប្រភេទណាហើយស្ថានភាពនៃការរស់នៅរបស់គាត់ឬក៏ភូមិស្រុករបស់គាត់នោះយ៉ាងម៉េចការលើកឡើងរបស់សាសនាឥតូអ៊ីស្លាមគឺថាចាំបាច់ទៅលើបុគ្គលណាហើយដែលគាត់បរំក្រែងខ្លួនគាត់នេះធ្លាក់នៅក្នុងធ្លាក់ទៅក្នុងប្រការសហយស្មន់ប្រការគេហៅថា សេនាគឺមានរៀបអព្ភពីស្រកជាប់ទេបាយទៅធ្លួងគាត់ធ្លាក់ទៅប្រកាសសេនាបើគាត់បរំដូចនេះនេះចំណុចទី1ទី2បុគ្គលលឹងតដ ael គាត់បរំពីខ្លាយធ្លាក់ទៅប្រកាសសេនាហើយហើយខ្លួនគាត់នេះគឺមានគេថាសុខភាពរបស់គាត់ល្អជាគាត់តម្រូវកាប្រពន្ធមាននេះថាគាត់មានតម្រេចតណ្ហាខ្ពស់សម្រាប់ការត្រូវតែមានប្រពន្ធហើយចំណុចទី3គឺអាចថាភូមិស្រុកឬក៏តំបន់របស់គាត់នេះគឺវាងាយស្រួលក្នុងការ ធ្លាក់ខ្លួនទៅប្រកាសប្រពត្តអំពើសហៃស្ម័នសហៃស៊ីណានេះអញ្ចឹងមាននេះតែ3ចំណុចនេះគឺបើបិជប់កាន័យដូចនេះបកគលគឺចាប់មិនអាចដែរគាត់ត្រូវតែរៀបពីពីក្រៅពេលគាត់មានលទ្ធភាពផងដែរពីព្រោះបើមិនដូចនេះទេគាត់នឹងអាចធ្លាក់ខ្លួនទៅប្រកាសស៊ីណានៅថ្ងៃណាមួយឬក៏ពេលវេលាណាមួយដោយសារស្ថានភាពរបស់គាត់ក៏គាត់តម្រូវការគូសាសាហើយទីតាំងរបស់គាត់វាងាយនឹងកើតឡើងប្រកាសទាំងអស់នេះមាននេះថា អឺតុងវើសហ ਾਇ ស្មន់តុងវើយកគ្នាជាគេហៅថារួមរស់រួមសង្គ័សជាមួយគ្នានេះដោយមិនគេហៅថាវាងាយស្រួលស្ថានភាពនៃការងាយស្រួលដូចចឹងវាអាចធ្លាក់ក្នុងករណីនឹងអញ្ចឹងមានន័យថាចំណុចនេះហើយដែលចំណុចដែលចាំបាច់ត្រូវតែរៀបអភិវវិវាសម្រាប់សម្រាប់បុគ្គលនោះពីព្រោះយើងឃើញថាអវ័យដែលអល់ឡោះបានជំរុញអរិយអភិវវិវាសម្រាប់យុវជនសម្រាប់មនុស្សទូទៅក៏ក៏មានការជំរុញពី ត្រកៀបបាប់របស់សាសនាអ៊ីស្លាមបន្ទូររបស់អល់ឡោះហើយនឹងព្រះសាសរបស់នប៊ីយើងមូហាំម៉ាត់សាឡាមផងដែរថាយ៉ាម៉ាសារាសបាប់មនីសតោអាមីងគូមមូលបាអហ្វលយ៉ាតហ្សាវ៉ៃចឹងនប៊ីក៏បានរំលឹកផងដែរថាបុគ្គលណាមួយដែលមានលទ្ធភាពក្នុងចំណោមយុវជននេះគឺឲគាត់រៀបអំពីពិភពទៅចឹងជាការបកស្រាយរបស់អ៊ុលលាម៉ាថាបើមិនជាគាត់មានលទ្ធភាពហើយហើយគាត់ដំរូវការខុសសាហើយទីតាំងនោះជាទីតាំងដែលអាចនឹងប្រជុំនឹងការប្រព្រឹត្តនៅឬក៏ធ្លាក់ខ្លួនទៅលើ ប <mí> ្រកាសសហ ਾਇ យស្មោះនេះកាន់តែច្បាស់អនុញ្ញាតឲ្យដេញមកគាត់ឬកន្លែងទៅជាអ្នកដែលចាប់បាច់ទៅតែត្រូវតែមានគោសាទី3អនុញ្ញាតមានន័យថាយូវសយកកបានមិនយកកបានសម្រាប់ការមានគោសាអញ្ចឹងសមាជិកប្រភេទនេះគឺយ៉ាងម៉េចគឺបើសិនជាបុគ្គលម្នាក់នេះគឺគាត់អាចមានតម្រូវការគោសាទេមានន័យថាគាត់ខ្លួនប្រាណរបស់គាត់គាត់អាចទុបតុលគាត់មិនមានតម្រេចតណ្ហាខ្ពស់ អឺដើម្បីតម្រូវការគួរសាស្ត្រអត់ទេហើយក្នុងពេលនេះគឺគាត់ជាអ្នកដែលមានជីវភាពទូទាផងដែរអញ្ចឹងកាលណាក្នុងករណីនេះហេតុអីបានជាគាត់មិនតម្រូវការប៉ុន្តែគាត់មានពេលដែលគាត់មានជីវភាពទូទាគាត់មានបំណងចង់ចាយរំលែកនៅអវ័យដែលគាត់មាននេះទៅលើស្ត្រីភេទដែលជាប្រពន្ធរបស់គាត់មានតែបសិននេះគាត់ៀបការក្នុងករណីនេះពិតមែនគាត់មិនមានតម្រូវការគួរសាស្ត្រក៏ប៉ុន្តែគាត់អាចចាយរំលែកឬក៏ចិញ្ចឹមបៃបាច់ទៅលើគូសាស្ត្ររបស់គាត់នេះគឺជា ជាប្រការមួយដែលគាត់ថាអាចតែគាត់យកក្បាលមិនយកក្បាលនៅករណីនេះពីព្រោះបើសិនទីគាត់យកគូសាទីមួយគាត់ធម្មតាមានគូសាវាមានលំនឹងជាងมันមានគូសាហើយទី2គាត់ជិះរួមចំណៃក្នុងការចែករំលែកនៅអវ័យដែលជាលទ្ធភាពឬក៏នៀមម៉ាត់ដែលអល់ឡោះជាម្ចាស់ប្រោលគាត់ទៅលើស្រ្តីដែលជាប្រពន្ធរបស់គាត់នេះជាចំណុចដែលតើតូវនឹងបញ្ហាអឺទី3ដែលថាហូគមវាអនុញ្ញាតយកក្បាលមិនយកក្បាលជាជំរឿ ទី4គឺសម្រាប់បកគលដែលគេហៅថាមកក្រោះមកក្រោះនេះគឺផ្ទុយពីចំណុចទី3មាញ់មាញ់មាននេះថាបើសិនជាមិនយកប្រសាជាងនេះមិនយកប្រសាជាងមិនមិនជម្រើសប៉ុន្តែកំណត់ថាបើមិនយកប្រសាជាងតែបើយកក៏មិនមានទោះបីអ្វីធួនធួនដែរក្នុងចំពោះស្ថានភាពបកគលប្រភេទនេះគឺទី1ករណីដែលគាត់ក្រីក្រគាត់ខ្វះខាតមិនមានលទ្ធភាពដើម្បីចិញ្ចឹមគ្រួសាររបស់គ្រួសាររបស់គាត់ឲ្យបាន ពេញលេងទេតាមលក្ខណៈច្បាប់ហើយក្នុងពេលនេះក៏គាត់មិនមានតម្រូវការគូសាផងដែរចេះក្នុងករណីនេះប្រសិនបើគាត់មិនយកប្រសាប្រសាជាពីព្រោះគាត់កាលណាយកគូសាគឺគាត់ត្រូវការចិញ្ចឹមបីបាច់ថែរសាមើលខះខុសត្រូវព្រោះការផ្គត់ផ្គង់គូសានេះគឺជាកាតាចាំបាច់ណាស់សម្រាប់ប្តីដែលត្រូវជាអ្នកទទួលបន្ទុកព្រោះនេះជាការលើកដំកើងរបស់សាសនាអ៊ីស្លាមទំពោះស្ត្រីភេទដើម្បីឲ្យគាត់ពួកគាត់ត្រូវការ ហើយពេលវាលាច្រើនដើម្បីគ្រប់គ្រងផ្ទះផងអ வை ផងបំរើគុណសាសនារបស់គាត់ផងអញ្ចឹងមិនតម្រូវកាកគាត់ជាអ្នកដែលត្រូវរកស៊ីដើម្បីចិញ្ចឹមគ្រួសារទេនេះជារូបភាពនៃការលើកឡើងនេះជាការលើកដំកើងរបស់សាសនាអ៊ីស្លាមទៅលើស្ត្រីភេទអញ្ចឹងប្តីជិមិនទុកអញ្ចឹងក្នុងពេលដែលគាត់មិនមានលទ្ធភាពទេហើយគាត់មិនមានតម្រូវការចាំបាច់ទេគឺគាត់ត្រូវតែអឺមិនគួរទេមិនគួរយកព្រះវស្សាទេមិនជួយគ្រួសារទេប៉ុន្តែបើសិនជាក្នុងករណីគាត់ ក្រហើយតែគាត់មានតម្រូវការចាំបាច់សម្រាប់គូសាហើយក៏អត់មានលទ្ធភាពជាងមកជាការណែនាំរបស់នប៊ីថាឲ្យគាត់បោះតើបោះរីនឹងដើម្បីអីដើម្បីជាការកាត់បន្ថយនៅចំណងតណ្ហារបស់គាត់ទៅលើស្ត្រីភេទទាក់ទងចំណុចទី5គឺបរោះឬក៏បកុលមួយចំនួនត្រូវបានច្បាប់កំណត់ថាហារ៉ាមក្នុងការរៀបអភិវមាននេះថាបំរាមมันអាចយកយកគូសាបានទេចឹងតើគាត់ស្ថិតនៅក្នុងស្ថានភាពណា ដែលមិនចាក់មិនដែលច្បាប់ហាមក្នុងការទំនាក់ទំនងគឺពេលដែលគាត់មានកាតព្វកិច្ចជាប់កាតព្វកិច្ចសម្រាប់ការពីប្រទេសឬក៏តទល់ជាមួយនឹងសត្រូវក្នុងពេលដែលកម្ពុជាតទល់ជាមួយនឹងសត្រូវក្នុងនាមខ្លួនជាកងតបដើម្បីការពីប្រទេសរបស់ខ្លួនដើម្បីការពីគិតជាតិនុភាពរបស់ប្រជាជនរបស់ខ្លួនទាំងក្នុងស្ថានភាពបែបនេះដាច់ខាតច្បាប់សាសនាអ៊ីស្លាមមិនម្រើឲ្យគាត់យកខ្លួនសាទេ ពីព្រោះថាកាលណាគាត់យកគូសាសាទីមួយកាតព្វកិច្ចរបស់គាត់ដែរមិនមែនតែរំលែកបានបានទេព្រោះកាតព្វកិច្ចការពីប្រទេសជាការចាំបាច់ផងដែរអញ្ចឹងគាត់ត្រូវតែការទៅតែមានការអត់ធ្មត់ហើយទីពីរទៀតចំណុចនេះទៅដែលបើសិនជាគាត់យកគូសាសារបស់គាត់តើអ្នកណាជាអ្នកដែលថាតេនីគូសាសារបស់គាត់មើលការខុសទៅគូសាសារបស់គាត់ក្នុងពេលដែលខ្លួនចប់កាតព្វកិច្ចផងសតព្វកិច្ចការពីប្រទេសហើយនឹងកាតព្វកិច្ចដែលត្រូវមើលការខុសទៅប្រពន្ធកូនរបស់ខ្លួនកាលណាខ្លួនមានគូសាសាគឺបន្តុយធ្លាក់មកលើខ្លួនឯង ហើយទី2ទី3ទៀតកូនចៅបើសិនជាមានកូនមានចៅមកតើវាលំបាក់ប៉ុណ្ណានេះគឺជាអ្វីដែលជាការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមជួញវិញបញ្ហាថាការរៀបអាពាហ៍ពិពាហ៍ស្ថិតនៅក្នុងប្រការហារ៉ាមមិនអនុញ្ញាតឲ្យទេក្នុងស្ថានភាពបែបនេះឯងចេះយើងឃើញថាផ្ទះតួលនឹងហគមតើតើក្រិត្យច្បាប់ក្នុងការរៀបអាពាហ៍ពិពាហ៍នេះគឺមានក្រិត្យច្បាប់បែបបែងចែកជា5ដោយដែលមានពាក់ព័ន្ធនឹងការធ្វើអ៊ីបត្រផ្សេងៗផងដែរ គឺទី1សុណាត់អាចទីយកបានទី2អនុញ្ញាតឲ្យគាត់យកក៏បានជ្រើសរបស់គាត់ទី3មកក្រោះទី4ចាំបាច់ត្រូវតែយកទី5ហាមយកជាដាច់ខាតអញ្ចឹងនេះគឺជាស្រិតក្រមច្បាប់ឲ្យវាអាស្រ័យទៅលើបុគ្គលម្នាក់ម្នាក់มันអាចកំណត់យកច្បាប់មួយដើម្បីថាចាំបាច់ឬក៏មិនចាំបាច់សម្រាប់ជាលក្ខណៈទូទៅក៏អត់ទេប៉ុន្តែផ្ទុយទៅវិញច្បាប់ អនុញ្ញាតពីមិនអនុញ្ញាតអាស្រ័យទៅលើបុគ្គលដែលយើងអាចមើលទៅប្រឌិតទៅលើលក្ខណៈនៃការនៃខ្លួនប្រាណរបស់បុគ្គលនោះឬក៏បុគ្គលនោះខ្លួនឯងដឹងថាតើខ្លួនចូលទៅក្នុងហគុំមួយណាក្នុងក្នុងចំណោមហគុំទាំង5នៃអ៊ុលាមាបានបក់ស្រាយសង្ឃឹមថាអល់ឡោះហូស៊ុបហានអាឡៃជមចាស់ផ្ដល់ប្រកັດនិងនេមាតដោយក្រុមគ្រួសារឬក៏គូសកលថ្មីថ្ម៉ោងដែលជាអ្នកយកគ្នាស្របច្បាប់មានរៀបអ្វីពីស្របច្បាប់សូមពីអល់ឡោះជមចាស់ផ្ដល់ប្រកັດនិងរហម Hadha wa sallallahu nabi jina Muhammadin wa ala alihi wa sahbihi Assalamualaikum warahmatullahi ta'ala wa barakatuh.